ខ្ញុំហៅទៅជាអន្តើទេលោកហៅកាហ្វេក្តៅទេលោកជាអ្នកខុសគេមិនផឹកតែក្តៅទេកុំលីសឲ្យជាមួយខ្ញុំសំទោសអាចគេផឹករបស់ខ្ញុំគេមិនព្រមទទួលកំហុសទៀតគឺអញហៅកាហ្វេក្តៅមែនប៉ុន្មានណាអញ្ចឹងហេតុអីអញការពារខ្ញុំព្រោះជាមិត្តភក្តិនឹងគ្នាមើលភ្លើងស្តុបផងនេះជាបញ្ហារបស់ឯងទេបើចេះកែច្បាប់តែបន្តិចម្នាក់ក្នុងរឿងក្តីមុនមិនហ៊ានលេងសើចជាមួយនឹងពួកយើងទេបានមកដល់មុខទីឲ្យសុទ្ធទៅកុំខ្លាចអបផ្សាយអីទោះបីយើងសុទ្ធចូលបើអស់ផ្សាយគ្រាប់នោះក៏គេមិនអោយដែរវាជាការងារអាជ្ញាកណ្ដាលជាអ្នកសម្រេចទេឯងដឹងទៅលេងទៅដោយលោកប្រធាននិយាយអញ្ចឹងច្បាប់ទី1ហាមល្មើសច្បាប់ដាច់ខាតស្ដាប់ណាឯងមានពេល3ថ្ងៃហើយដាក់លុយស្អាតចូលក្នុងកង់របស់យើងគេកំពុងចរចាយើងគួរចូលទៅអត់ទេយើងមិនដឹងថាវាមានប្រមាណអ្នកនៅខាងក្នុងទេប្រហែលជា2-3អ្នកទេយើងអាចទប់ទល់បានចាំម្ដងមកដល់សិនកុំធ្វើអីផ្ដេសផ្ដាសនេះជាការមេហើយបើយើងមិនចូលពីនេះទេពេលម្ដងមកដល់លេងមានប្រយោជន៍ហើយចតបញ្ចូលទីទៅកុំខ្លាចអីអាយស៊ីអាមីងអាមីងអាមីងឆុងអាមីងលាឈប់ពី ICAC ហើយគួរឈប់បន្ទោសខ្លួនឯងនៅរឿងដែលកើតឡើងចំពោះអាមីងទៅប្រហែលឆ្នាំមកនេះមានរឿងមួយដែលលោកត្រូវរៀនដូចខ្ញុំអញ្ចឹងលោកគួរបោះបង់ទៅនាងខ្លាចអាធីដែលផ្ទេរមកពីក្រុមខេម៉ាន់ទីនាងចង់ប្រើកំភ្លើងហើយហ៎កំភ្លើងអាចការពារខ្ញុំនៅមិនរំការងារបានលើកទី1ដែលនាងធ្វើសកម្មភាពនាងល្មើសបញ្ជារបស់ខ្ញុំបាត់ទៅហើយមិនខ្វល់ថានាងធ្វើអីនៅក្រុមខេទីតែពេលនេះនាងនៅក្នុងក្រុមរបស់ខ្ញុំសូមឲ្យនាងចាំច្បាប់ទី1ហើយនៅម៉ោង7ចិនគេនឹងហូបអាហារជាមួយនឹងលីមិនចុងនៅ Happy Together នាងអាចមានសមត្ថភាពក៏ត្រូវតែមានវិន័យដែរហេតុអីមិនតាក់ទងមកវិញចិនគេកំពុងអង្គុយចាប់ខ្ញុំបើលោកថាខលមកវិញទេនាងគ្រាន់តែស្ដាប់លីមានចុងផ្ទៃចេញមិនមានន័យថាលុយបដូរម្ចាស់ទេពួកគេកំពុងនិយាយលាគ្នាក្រោយពីនេះទៅពួកគេប្រហែលជាលែងជួបគ្នាហើយបើនាងសម្រុកចូលនៅពេលនេះយើងនឹងចាញ់ក្តីនេះកុំផ្ដេសផ្ដាសឲ្យសោះខ្ញុំមិនបានថាចាប់ផ្ដើមទេធនាគារវិញតារាយការណ៍ថាមានគណនីមួយទទួលប្រាក់ច្រើនមិនស្គាល់ប្រភពត្រូវដកចេញភ្លាមគណនីនោះគ្មានសកម្មភាពទៀតទេឆាយជាស៊ីនតាមដានហ្វុងជីសាននិងបុគ្គលិក12នាក់នៅធនាគារវិញតាដែលបានបើកគណនីស្តៀងគ្នានាំពួកគេមកសួរចម្លើយខ្ញុំរវល់ពេកមិនចាប់អារម្មណ៍ទេលោកតែនេះលការខុសច្បាប់ដែរវាមិនជាន់គ្នានឹងថ្ងៃបើកគណនីទេម្យ៉ាងក៏លើសពីដែនរបស់ខ្ញុំដែរខ្ញុំធ្វើប្រហែសខ្ញុំមានសិទ្ធិមិននិយាយបានពួកគេសិតតែមានចម្លើយសមហេតុផលណានាជាថាគ្មានអ្នកបង្រៀននោះបុគ្គលិកធនាគារប្រមាណអ្នកបើកគណនីមិនប្រក្រតីជាង130អញ្ចឹងប្រកាសណាស់ថាមានអ្នកនៅពីក្រោយខ្នងរកឃើញថាគណនីកណ្ដាលតែងតែមានបញ្ហាតាំងពី4ខែមុនមានប្រាក់ជាច្រើនបានផ្ទេរចេញពីគណនីកណ្ដាលនេះចូលទៅក្នុងកណ្ដាលក្រុមហ៊ុនវិនិយោគ3ផ្សេងគ្នាដែលបានចុះបញ្ជីពីមនុស្សតែម្នាក់ឈ្មោះថាលោកគ្រូផុតប្រើលុយលោកមកដើម្បីធ្វើការងារក្រៅពិតជាត្រូវចាប់បានរឿងនៅត្រង់ថាគេទទួលកំហុសឬក៏ទម្លាក់កំហុសឲ្យអ្នកនាងម៉ាន់គោលដៅគឺលីជីឆឹងយើងសង្ស័យថាគេសុកប៉ាន់ដើម្បីបើកគណនីឲ្យអ្នកផ្សេងគេថាមកទិញម្សៅទឹកដោះគោហ៎គេនិយាយបែបនេះទិញម្សៅទឹកដោះគោខុសច្បាប់ដែរយើងសង្ស័យថានាងប្រើឯកសារคล้ายៗដើម្បីបើកគណនីខ្ញុំមិនយល់លោកនិយាយទេខ្ញុំត្រូវនាំអ្នកនាងទៅសួរចម្លើយខ្ញុំត្រូវទៅមន្ទីរពេទ្យអ្នកនាងលីទិន្នន័យចេញមកហើយសុខភាពរបស់អ្នកនាងល្អជាធម្មតានោះទេតែខ្ញុំមានអារម្មណ៍មិនស្រួលទេបេះដូងរបស់ខ្ញុំវាលោតញាប់ខ្លាំងណាស់ហើយខ្ញុំក៏វិលមុខទៀតផងតែចង្វាក់បេះដូងនិងសម្ពាធឈាមអ្នកនាងធម្មតាទាំងអស់នឹងលោកចង់ថាខ្ញុំនិយាយកុហកមែនទេយើងមិនដឹងថានាងនិយាយកុហកឬអត់ទេតែលទ្ធផលនាងមិនកុហកទេដោយសារនាងមានសុខភាពល្អពួកយើងត្រូវនាំនាងមកសួរចម្លើយអ្នកនាងស្គាល់គេម្នាក់នេះទេមិនស្គាល់មិនចំណាំអ្នកនាងមិនស្គាល់គេឬមិនចំណាំគេបើខ្ញុំមិនចំណាំឲ្យស្គាល់យ៉ាងម៉េចបានគេជាបុគ្គលិកធនាគារវិញតាដែលបើកគណនីឲ្យអ្នកនាងពិតជាធ្លាប់ជួបគេខ្ញុំថាខ្ញុំមិនចំណាំហើយកុំសាំញ៉ាំពេកអ្នកនាងលីព័ត៌មានដែលអ្នកនាងអះអាងថាជានាយកក្រុមហ៊ុន Future Tech ហើយបើកគណនីនៅធនាគារនេះតែយើងរកឃើញថានាងមិនមែនជានាយកក្រុមហ៊ុននេះទេ
ខ្ញុំមិនដឹងថានាងមានន័យថាម៉េចទេខ្ញុំមិនដឹងអីទេ អ្នកណាប្រាប់ឲ្យនាងបើកគណនីនេះ បើខ្ញុំបើកវាយ៉ាងម៉េចខ្ញុំមិនខុសច្បាប់អីទេ វាខុសច្បាប់ដែលខ្លាញ់បន្លំឯកសារសង្ឃឹមថានាងនឹងសហការ ខ្ញុំមិនយល់ពួកលោកនិយាយអីមែនខ្ញុំមិនដឹងអីទាំងអស់ខ្ញុំមិនចាំអូខេ មេរឿងមួយចម្លែកណាស់ មានរឿងអី សើហេតុអីបានជាលីជីឈឹងបើគណៈនៃឆ្នេរតៃស៊ឺបើសាខានៅជិតព្រំដែនមិនស្រួលទេ ព្រោះអ្នកនៅឆ្នេរកែស៊ឺស៊ីប្រាក់ខែគេហើយព្រមឲ្យគេបើកកង់ដោយប្រើឯកសារខ្លាំងខ្លាយ ខ្ញុំដឹងហើយតែវាឆ្ងាយណាស់ពីឈឹងស៊ុយសូម្បីមកខ្ញុំក៏វង្វេងដែរ អាទឿមើលកំណត់ត្រាឆ្លងដែនរបស់លីជាឈីងមុនពេលគេបើកគណៈនេះ ទទួលបាន ល្អណាស់ អរគុណសើ សើមុនពេលលាជាឈិញបើកគណនីជាឈិញមិនដាច់ឆ្លងដែនទេ នាងហូបសិនទៅរួចយើងនឹងឲ្យទឹកមានត្រូវការអីទៀតទេ អ្នកនាងមកហុងកុងដើម្បីបើកគណនីតាមណានាងជិះរថភ្លើងទៅលូវូរួចហើយទៅឈឹងស៊ុយ មែនហើយ បន្ទាប់មកធ្វើម៉េចទៅដល់ឆ្នេរកៃស៊ឺ មធ្យោបាយសាធារណៈ គ្មានមធ្យោបាយសាធារណៈពីឈឹងស៊ុយទៅឆ្នេរកៃស៊ឺទេ ខ្ញុំត្រូវការខលបន្តិច អ្នកនាងចង់ខលទៅអ្នកណា ខ្ញុំចង់ខលទៅផ្ទះពួកនាងទុកខ្ញុំនៅទីនេះយូរណាស់ខ្ញុំត្រូវប្រាប់ថាខ្ញុំមានសុវត្ថិភាព អ្នកនាងមិនចាំលេខទេ មែនហើយខ្ញុំមិនចាំទេអេអាពុយមនុស្សអាក្រក់លោកឲ្យខ្ញុំតែបន្តិចពេលនេះខ្ញុំត្រូវចាប់ខ្លួនហើយឆាប់មកនាំខ្ញុំចេញទៅអាឡូ អាពុយជាអ្នកណាគេឲ្យអ្វីខ្លះទៅអ្នកនាងមុននេះលីជាឈីងសុំខលទៅផ្ទះតែគេខលទៅអ្នកផ្សេងគេនិយាយតង់ស៊ីឈွန်គិតថាគ្មានអ្នកណាយល់គេនិយាយទៅមនុស្សម្នាក់ឈ្មោះពុយគេថាឲ្យគេតែបន្តិចហើយគេត្រូវចាប់ខ្លួនហើយគេចង់ឲ្យគេមកនាំគេចេញ ពួកយើងខលទៅវិញតែទូរស័ព្ទបិទបាត់ចំណែកលេខក៏គ្មានចុះបញ្ជីដែរ ធ្វើបានល្អប្រឹងបន្តទៀតកុំឲ្យពេលគេដើម្បីកិន ជា ទទួល សើ បាននេះជាឯកសារដែលនាងបានប្រើបើកគណនីមើលច្បាស់ទៅជាសញ្ញារបស់នាងដែរទេ នេះជាសញ្ញាខ្ញុំតែខ្ញុំមិនដឹងអីផ្សេងទេ ពួកយើងបានតាមដានពីចរន្តលុយមិនប្រក្រតីនៅក្នុងគណនីហើយធនាគារបានមកកក់ប្រាក់ហើយការលាងលុយជាទោសធ្ងន់ធ្ងរការពិន័យធំបំផុតគឺ$5 លាននិងជាប់ពន្ធធនាគារ14ឆ្នាំ ខ្ញុំគ្រាន់តែសញ្ញាឈ្មោះខ្ញុំអីផ្សេងខ្ញុំមិនដឹងទេ គេមិនព្រមទាំងលើកទូរស័ព្ទនាងផងហេតុអីក៏នាងនៅតែនិយាយការពារទៀន ខ្ញុំគ្រាន់តែចង់ជួយមិត្តខ្ញុំមិនដឹងថាវាធ្ងន់ធ្ងរទេ អាពុយជាមិត្តអ្នកនាង អត់ទេខ្ញុំមិនសូវស្គាល់គេទេមិត្តខ្ញុំថាអ្នកចិត្តខាងបងប្អូនគេរកស៊ីជួលមនុស្សបាកុងនៅហុងកុងក៏ឲ្យខ្ញុំទៅជួបអាពុយ អាពុយឲ្យលុយអ្នកនាងមែនទេ ឲ្យតែប្រហែល$1,000ប៉ុណ្ណោះ មើលទៅសាខាឆ្នេរកៃស៊ឺមើលថាឃើញអាពុយទី ពីជ្រុងកាមេរ៉ាខាងនេះយើងគួរតែអាចមើលឃើញគេដាក់ចូល ចូលក្នុងមើលទៅ ឈប់សាក្រោយឈប់មិនខែអពុយមកទេ ចូលរូបភាពនៅទ្វារខាងមុខនោះ គេមិននៅទេ ឡានការ៉េមនោះតែងតែចាប់កន្លែងដដែលសួស្តីលោក បាទ ឡានលោកចាប់នៅទីនេះរាល់ថ្ងៃតាមមែនទេ បាទហើយ យើងជា ICAC សូមខ្ចីកាមេរ៉ាលោកបន្តិច ជោគជ័យ សាម្ដងទៀតមើលឲ្យច្បាស់ កាមេរ៉ាឡានការ៉េមឃើញឡាន7កៅនេះឈ្មោះកងលីងពុយអាយុ52ឆ្នាំគេដូចនឹងលីជីឈឹងរៀបរាប់ដែរប្រហែលជាមនុស្សដែលពួកយើងកំពុងតាមរក ឡានកង់លេងពុយចេញមកចិត្តធនាគារ6ដងក្នុងមួយខែគេនាំមនុស្សទៅធនាគារទាំង6ដងធនាគារក៏បញ្ជាក់ថាទាំង6នាក់បានបើកគណនីដែរ នាំកងលីងពុយមក ទទួលបាន ល
ពុយមែនទេ ICAC កងលីងពុយយើងត្រូវនាំខ្លួនលោកទៅសួរចម្លើយ ជួយផង លោកតាំងកងលេងពុយកាច់ខ្លួនហើយ លោកគ្រូផលគឺខ្ញុំណាសួយហើយ ICAC តាមខ្ញុំលោកត្រូវជួយខ្ញុំណា អ្នកនឹងម៉ាន់សុំទោសដែលរំខានអ្នករត់ការនាំបញ្ហាមកហើយគេធានាថាក្រោយពេលមានមនុស្សបាល់កុងហើយពួកគេមិនបង្ហាញមុខនៅហុងកុងទៀតឡើយតែមានគេម្នាក់ចូលមកហើយ ICAC ចាប់គេបានពេលនេះ ICAC កំពុងតែតាមដានគេ ខ្ញុំត្រូវការដំណោះស្រាយ លុយ5លានបើចាប់គេបានគេនឹងទទួលកំហុស អូខេបើអាចយកលុយដោះស្រាយបានគ្មានបញ្ហាទេ អរគុណអ្នកនឹងម៉ាន់ លោកត្រូវធ្វើឲ្យសមនឹងលុយដែលបានចំណាយ អ្នកនឹងម៉ាន់កុំព្រួយបារម្ភអីខ្ញុំដឹងថាត្រូវធ្វើយ៉ាងម៉េចហើយ លាយូធ្លាប់សួរខ្ញុំពេលដាំរុក្ខជាតិនៅក្នុងដីវាអាចលូតលាស់ដោយគ្មានពន្លឺយ៉ាងម៉េចបានខ្ញុំក៏ប្រាប់គេព្រោះតែតឹងនឹងជាជាតិនៅក្នុងដីទើបវាលូតលាស់ហើយគេក៏ប្រាប់ខ្ញុំព្រោះគ្រាប់ស្រេចឃ្លានពន្លឺវាដឹងថាការលូតលាស់ជាវិធីតែមួយដែលវាអាចឃើញពន្លឺបានហេតុនេះទើបកសិករល្អមិនត្រឹមតែស្រោចទឹកនិងដាក់ជីទេក៏ត្រូវគិតគូរត្រឹមត្រូវផ្អែកលើប្រភេទរបស់គ្រាប់គេនឹងការពារនិងលើកទឹកចិត្តពួកវាឲ្យរក្សាការតាំងចិត្តពីដំបូងក្នុងការឃើញពន្លឺព្រះអាទិត្យការតាំងចិត្តនេះហើយជាអ្វីដែលជំរុញឲ្យពួកវាលូតលាស់បានហេតុនេះទើបលេយូបង្កើតមជ្ឈមណ្ឌលក្តីសង្ឃឹមនេះខ្ញុំគួរតែបន្តបេសកកម្មនេះដើម្បីជួយសិស្សដែលកំពុងត្រូវការចាំបាច់ខ្ញុំសង្ឃឹមថាខ្ញុំអាចមើលថែគ្រាប់ពូជនីមួយៗដើម្បីឲ្យលូតលាស់និងចេញពន្លកបាន លោកតាំង ម៉ាដាម ខានជួបគ្នាយូរហើយ អាឡូ រយៈពេលយូរពេកហើយ ចូលរួមសោកស្ដាយផង អរគុណ លោកសែមលោកព្យាយាមតាក់ទងខ្ញុំសុំទោសផងខ្ញុំរវល់ពេកលោកមានពេលជួបគ្នាថ្ងៃខាងស្អែកទេ បានពេលវេលាតាមអ្នកនាងចុះចាំជួបគ្នាបងត្រូវទៅហើយថៃខ្លួនណា អូខេ គេម្នាក់នោះជាអ្នកណាលោកតាំងហាក់ដូចជានៅតែម្នាក់ឯង ប្រាប់គេទៅ អត់ទេ ហេតុអីប្រាប់មិនបាន មិនប្រាប់ខ្លួនឯងទៅ មានអីនិយាយមិនបាននេះ
ដូចជាគូស្នេហ៍ដែលបែកគ្នាហើយមិនចង់ជួបគ្នាទៀតតែបង្ខំត្រូវទៅជួបគ្នាដោយតួឯកក្នុងរឿងរដូវក្តៅ500ថ្ងៃដែលបានជួបអតីតមិត្តស្រីហើយចង់ឲ្យគ្រប់យ៉ាងត្រឡប់ទៅរកពីមុនតែគ្រប់យ៉ាងផ្លាស់ប្ដូរហើយ នាងចង់ថាពួកគេជាដៃគូនឹងគ្នាឯង ខ្ញុំក៏គិតបែបនេះដែរ កុំនិយាយផ្ដេសផ្ដាសនិយាយឲ្យស្រួលស្ដាប់ទៅសាមអ៊ូមីងនិងលោកតាំងធ្លាប់ធ្វើការក្រមម៉ាដាមពួកគេធ្វើបានល្អណាស់ជាដៃគូដ៏អស្ចារ្យទៀតផងកុំបញ្ចេញកំហឹងដាក់គោលដៅខ្ញុំដឹងថាលោកមកដាច់តែមានរឿងបន្ទាន់បើលោកយល់ព្រមខ្ញុំធានាថាយើងអាចបាត់ក្តីបាន មិនបានវាគ្រោះថ្នាក់ណាស់ លោកគឺជាប្រធានពិបាកប៉ុណ្ណាទៅ អាចមានបញ្ហា មានបញ្ហាតែលើកនេះទេ ហេតុអីជាខ្ញុំមានមនុស្សប្រុសផ្សេងទៀតដែរតា លោកជាប្រធានខ្ញុំ ហើយវាយ៉ាងម៉េច អញ្ចឹងខ្ញុំប្រាប់ពួកគេថាយើងធំឡើងជាមួយគ្នាហើយស្រឡាញ់គ្នាពេលនៅក្មេងខ្ញុំថាលោកជាស្នេហ៍ដំបូងរបស់ខ្ញុំ អូហេតុអីកនេះធ្វើបែបនេះខ្ញុំមិនចេះសម្ដែងទេហើយចុះបើខ្ញុំជួបពួកគេលើក្រោយខ្ញុំគួរប្រាប់គេថាម៉េច ថាខ្ញុំបោះបង់លោកទៅឬក៏លោកបោះបង់ខ្ញុំទៅ អត់ទេហើយរងឲ្យជួយនាងទៅ ទេ បើគេមិនព្រមទៅឲ្យអាហេងទៅ ខ្ញុំមិនមែនកូនក្អកទេ ខ្ញុំដឹងហើយសួរទៀតទៅនាងអាចនិយាយជាមួយគេត្រង់បាន ឈប់សិនខ្ញុំចាំបានថាមនុស្សម្នាក់និយាយថាលោកធ្លាប់ស្រឡាញ់ខ្ញុំគ្រាន់តែរំលឹកអារម្មណ៍នោះមក អូលីជិនអ៊ីកុំនិយាយត្រឡប់រឿងទៅមកមើលរឿងដែលខ្ញុំឮគឺនាងទេដែលស្រឡាញ់ខ្ញុំ អ្នកណាប្រាប់លោក ឡជាឈី ខ្ញុំលួចស្រឡាញ់មនុស្សយន្តទេពេលខ្ញុំនៅតូចណែឥឡូវចេះទៅបើលោកជួយខ្ញុំមិនឌឺលោករឿងផាន់ខាច់ទៀតទេចាត់ទុកថាជាការបន្លំខ្លួនចុះមិនថាពួកគេនិយាយអីក៏ដោយឆ្លើយតែបាត់ទៅ ខ្ញុំដូចជាក្តៅណាស់ មេក្តៅត្រៃឆាប់ឡើងមកណែម៉ាក់ អូគ្រូសាធំហ៎ មកហើយអេអាចុងអេឯងប្លែកច្រើនណាស់ពីពេលនៅក្មេងនៅចាំខ្ញុំបានទី គាត់ជាមីងអូនណា ខ្ញុំជាម៉ាក់អាអ៊ីអូខ្ញុំចាស់ពេកដល់ឯងចំណាំមិនបានមែនទី មិនទេមីងនឹងស្អាតដូចពីមុនអញ្ចឹងមិនបដូរបន្តិចសោះ របស់នេះណែជារបស់ល្អណាស់ខ្ញុំនិយាយច្រើនឆ្នាំហើយយប់នេះយើងខុបជាមួយគ្នាទេ នាងគឺបានពីពេលយើងរៀបការ បើណើ បើមិនផឹកពេលនេះទេបើមិនផឹកតតែដួលទេក៏ផឹកតតែបែកកៅដែរ បងទៅយកកៅមកសិន តោះឆាប់អង្គុយចុះសិនមក ល្អណាស់ល្អណាស់អី តែបន្តិចទេ បែបនេះទើបសម លពូមួយ បន្តិចទេអើយនិយាយអញ្ចឹងអ្នកទាំងពីរស្រឡាញ់គ្នាតាំងពីតូចមកមែនទេ បាទ លោកមានប្អូនស្រីដែរទេ មាន អូពិតជាប្រកែកហើយឆ្លាតមែនលោកឲ្យមនុស្សស្រីខលមកហើយនិយាយជាមួយកូនស្រីខ្ញុំរាប់ម៉ោងលោកធ្វើអញ្ចឹងលោកពិតជាឆ្លាតពិតមែនខ្ញុំដេញជើងលោកមិនទាន់ទេ ខេយ៉ាគេឆ្លាតមិនមែនឆ្លៀតទេគេដឹងថាបងលួចស្ដាប់ទូរស័ព្ទនឹងណាហេតុនេះទើបគេប្រើសម្លេងមនុស្សស្រីត្រូវទេមែនទេខ្ញុំដឹងហើយ លោកប៉ាឆាប់សួរទៅហូបបង្គាទៅ ណែមានរឿងមួយទៀតណាដែលប៉ាត្រូវសួរគេដែលផ្ទាល់លោកពិតជាស្រឡាញ់កូនស្រីខ្ញុំ បាទ គេរៀនស្ទាក់ស្ទើរឡគេពិតប្រកបជាមួយកូនស្រីយើង មែនហើយឈប់ទៅបងធ្វើឲ្យគេភ័យហើយគេលែងហ៊ានមកទៀតឥឡូវហើយ សុំមួយទៀតណែតើលោកនឹងរៀបការ
ជាមួយកូនស្រីខ្ញុំដែរទេឬមួយគ្រាន់តែស្រឡាញ់គ្នាលេងទេ ខ្ញុំនិយាយលេងទេ ណែខ្ញុំមិនលុកដៃរឿងអ្នកទាំងពីរទេណាណែឆាប់ញ៉ាំទៅមកហើយហូបផ្លែឈើទៅផ្លែឈើក្រោយពេលបាយល្ងាចតាមសម្រួលចាស់ ណែយកសមទៅ អរគុណ ទោះបីខ្ញុំមកពីចៅជើខ្ញុំមិនស្រឡាញ់កូនប្រុសជាងកូនស្រីឬចង់បានកូនប្រុសទេគឺខ្ញុំមានកូនស្រីដ៏មានតម្លៃតែម្នាក់គត់គេជាពិភពលោករបស់ខ្ញុំលោកត្រូវមើលថែគេណា តែបងចិញ្ចឹមគេដូចជាកូនប្រុសអញ្ចឹងឥឡូវគេថែមចង់ធ្វើការក្រៅម៉ោងទៀតខ្ញុំបារម្ភណាស់ យ៉ាងម៉េចការងារយើងមិននៅក្រោមភ្លើងដូចអ្នកស្រីឃើញក្នុងរឿងនោះទេយើងគ្រាន់តែត្រូវការបេះដូងស្មោះត្រង់យុត្តិធម៌គ្រប់ពេលប៉ុណ្ណោះតែប៉ុណ្ណឹងទេសពថ្ងៃពិបាករនណាស់អាអ៊ីល្អឥតខ្ចោះចំពោះការងារវិញគេក៏ធ្វើបានល្អដែរសរុបទៅជានារីល្អ ខ្ញុំធូរចិត្តណាស់ កូនស្រីបងអស្ចារ្យណាស់ត្រូវទេ កុំរំខ្ញុំអាចសន្យានឹងអ្នកទាំងពីរបានថាខ្ញុំនឹងមើលថែនាង ម៉ាត់ណាម៉ាត់នឹងកុំ បង ភ្ ជឿ លេច គេមកឆាប់ផឹកទៅមក អរគុណ កូនសម្លាញ់រីករាយថ្ងៃកំណើត ពេលនេះកូនធំហើយកុំធ្វើឲ្យពួកយើងបារម្ភទៀតបានទេ គេដឹងហើយ គាត់ដឹងហើយ រីករាយថ្ងៃកំណើតនេះសម្រាប់អូន គេមានត្រៀមទានល្អណាស់ អរគុណ ពលាទៅ ចាំមិនដែរ ស្អាតណាស់កូនចូលចិត្តទី ចូលចិត្តអរគុណលោកប៉ា អាសាមកញ៉ាំបាយផ្ទះខ្លះទៅពួកយើងនឹកកូនខ្លាំងណាស់ណា រៀបចំទុកទៅ ចាអរគុណលោកច្រើន ហេតុអីនាងកុហកពួកគាត់ ប៉ាខ្ញុំមានជំងឺ CAD ជាប្រភេទជំងឺបេះដូងគាត់ត្រូវធ្វើការវះកាត់ឆ្នាំក្រោយមុនពេលវះកាត់ខ្ញុំចង់ឲ្យគាត់បានជួបមិត្តប្រុសខ្ញុំ បើប្រាប់ថាគ្មានមិត្តប្រុសមិនបានទេ បានតែប៉ាខ្ញុំតែងតែនិយាយថាពេលខ្ញុំមានមិត្តប្រុសហើយគាត់អាចធ្វើចិត្តស្ងប់ហើយវះកាត់បានខ្ញុំមិននាំអ្នកណាទៅផ្ទះទេគាត់ប្រកាសជានៅចាំមើលហើយខកចិត្តមិនខានពេលនេះមានមនុស្សប្រុសក្នុងជីវិតខ្ញុំគាត់អាចមើលទៅមុខថ្ងៃរៀបការរបស់ខ្ញុំឬថែមទាំងមានកូនពេលនោះគាត់នៅរស់នៅបានយូរកុំបារម្ភរឿងរៀបការមិនមែនលោកទេ ល្អណាស់ មនុស្សតែងតែចាក់បណ្ដោយខ្ញុំនាំមនុស្សប្រុសម្នាក់ហើយនិយាយថាគេជាមិត្តប្រុសលោកគិតថាគេល្ងងទេ អត់ទេគេដូចជាសប្បាយចិត្ត ព្រោះតែមានមនុស្សល្ងងដែលតែងតែសម្ដែងតាមស្ថានភាពនេះបញ្ជាក់ថាកូនស្រីគាត់មិនអីទេត្រូវទេ អូខេតា តែលោកតាំងវាខុសពីលោកមានរឿងមួយដែលលោកច្បាស់ក្នុងចិត្តតែលោកបង្ខំខ្លួនឯងមិនឲ្យជឿហេតុអីធ្វើបាបខ្លួនឯងខ្ញុំគិតថាលោកដឹងពីនៃខ្ញុំហើយ ខ្ញុំមកដល់ហើយ ខ្ញុំរួចរាល់ហើយ លោកសាមសុំទោសដែលខ្ញុំមិនបានជួបលោកឆាប់ជាងនេះ មិនអីទេខ្ញុំដឹងថានឹងរវល់ ពេលមុនពេលពួកយើងជួបលោកមុកនៅញូវយ៉ក2ឆ្នាំមុនមែនទេ លោកមកនឹងក្រុមអ្នកមានអំណាចចង់ពង្រីកជំនួយរបស់គេនៅហុងកុងហេតុនេះទើបបញ្ជូនខ្ញុំមកធ្វើការជាមួយអ្នកនាងបាន ខ្ញុំធូរចិត្តណាស់ដែលបានលោកមកជួយលោកមុក លោកសាមខ្ញុំចាប់បានហើយ ស្ថានភាពនៅហុងកុងជាម៉េចហើយ លោកជាគ្នាពួកយើងខ្ញុំមិនចង់លាក់នឹងលោកទេផលកំពុងតែមានបញ្ហាដើម្បីសុវត្ថិភាពខ្ញុំប្រាប់គេឲ្យចាក់ចេញពីក្រុង ពេលខ្ញុំមកដល់ភ្លាមមានបញ្ហាផ្លែកអ្នកនាងបានកុំយល់ច្រឡំនឹងខ្ញុំអីខ្ញុំរំប៉ះពាល់ការរកស៊ីរបស់លោកមកតែប៉ុណ្ណោះ ខ្ញុំរកស៊ីខាងនេះយូរគ្រប់គ្រាន់ដើម្បីដឹងពីការគ្រប់គ្រងហានិភ័យ រួចរាល់ ប្រកាសណាស់ក្រោយពីលោកមកនឹងក្រុមអ្នកវិនិយោគយល់ស្របគ្នាហើយនោះ
ពួកយើងអាចផ្ដល់ដំណឹងឲ្យគ្នាបើនៅនឹងត្រូវការឯនោះអាចតែទៅមកខ្ញុំបានក្រុម ICAC មិនងាយទប់ទល់ទេលោកមកបារម្ភពីអ្នកនាងហើយមិនចង់ឲ្យមានរឿងកើតឡើងចំពោះអ្នកនាងទេបើតាមអ្នកផ្ដល់ដំណឹងមកកងលីងពុយកំពុងលាក់ខ្លួននៅផ្ទះសំណាក់នៅសតអានីលោកផូលលោកណេណាលោកមានយល់លុយមកទីលុយក្រុម ICAC មកដល់មកទ្វារហើយចេញមកលោកកងលីងពុយប្រាប់ឲ្យគេយាមច្រកខាងក្រោមពួកយើងបំបាច់គ្នា Yes sir លោកផូលលោកណេណាហើយចុះលុយនោះ លោកទៅធ្វើអីនៅលើដំបូល ICAC មកហើយឆាប់រត់ទៅកាក់គេនៅខាងក្រោមជួយផង លោកសាមខ្ញុំរកឃើញថាកូនចៅផលម្នាក់ត្រូវបានចាប់ខ្លួន ពួកគេរកឃើញហើយណា ហើយពួកគេកំពុងទៅតាមគេកំពុងតែមានបញ្ហា ICAC និងប៉ូលីសកំពុងទៅតាមរកគេ ស្ដាប់ខ្ញុំណាយើងត្រូវទៅរកគេឲ្យឃើញមុនកុំឲ្យ ICAC នៅជិតគេសោះ គេរុញលោកពីលើអគារនៅចង់បិទបាំងអគារទៀតហ៎កងលីងពុយខ្ញុំសង្ឃឹមថាលោកនឹងសហការជាមួយនឹងពួកយើងម្នាក់នេះតើជាណា លោកខ្ញុំមិនស្គាល់គេទេខ្ញុំគ្រាន់តែធ្វើការឲ្យគេប៉ុណ្ណោះលោកទៅចាប់គេទៅលោកបើខ្ញុំព្រមសារភាពតើលោកទម្លាក់បទចោទមកលើខ្ញុំទីច័ន្ទបូតៃស្គាល់ថាឈ្មោះផុលជាអ្នកប្រឹក្សាឯករាជ្យវិនិយោគបើតាមចម្លើយរបស់ពុយគេជួយលោកគ្រូផុលរកជនជាតិចិនបើកគណនី អាពុយរកបានមនុស្សគ្រប់គ្រាន់រួចគ្រូផលនឹងខ្លាចបន្លំឯកសារសម្រាប់ពួកគេបន្ទាប់មកគេនឹងផ្ដល់ដំណឹងទៅអាពុយដើម្បីនាំពួកគេទៅធនាគារដែលបានកំណត់ហើយឲ្យបុគ្គលិកធនាគារណាម្នាក់ឲ្យបើកគណនីឲ្យពួកគេបើតាមការប៉ាន់ស្មានរបស់ខ្ញុំគណនីទាំងនេះត្រូវបើកដើម្បីឲ្យពួកគេលាងលុយកខ្វក់ពីបរទេសមកបើតាមទ្រឹស្ដីនៅពេលដែលប្រព័ន្ធធនាគារចាប់បានចរន្តលុយមិនប្រក្រតីនៅគណនីណាមួយវានឹងជូនដំណឹងតែខ្ញុំជឿថាមានគណនីច្រើនទៀតដោយសារគ្មានលំហូរប្រាក់ចូលទើបចាំមិនបានពួកគេបើកគណនីច្រើនព្រោះពួកគេដឹងថាមានគណនីខ្លះត្រូវបង្កក់ក៏ពួកគេនៅសល់គណនីខ្លះដែរលោកនិយាយតែពីធនាគារមួយបើពួកគេធ្វើលំនាំនេះទៅធនាគារផ្សេងទំហំវានឹងធំជាងនេះឆ្ងាយណាស់ដែលយើងពិបាកនឹងស្មានខ្ញុំពិនិត្យហើយក្រៅពីវិញតា Big One Blue Woo និង CIA សុទ្ធតែមានគណនីបែបនេះ
តែពួកគេធ្វើការអង្កេតផ្ទៃក្នុងមិនទាន់បានជូនដំណឹងមកយើងទេពួកគេជាម្ចាស់គណនីទាំងនេះមិនមែនជាពលរដ្ឋហុងកុងទេ ខ្ញុំគិតថាមានក្រុមបងធំនៅពីក្រោយរឿងនេះមិនខានទេ ពួកគេរីកសម្លាញ់ធំបែបនេះប្រធានគ្រប់គ្រងធនាគារគួរតែចាប់គេបាន លោកត្រាតែពួកគេក៏ជាផ្នែកក្នុងសំណាញ់នេះដែរ ផ្នែកអន្តរប្រវេសន៍គ្មានដំណឹងពីការចេញពីក្រុងរបស់គ្រូផលទេពួកគេនឹងតាក់ទងមកយើងពេលចាប់គេបាន អ្វីដែលយើងត្រូវរកនោះគឺអ្នកណាទៀតដែលគ្រូផលនោះធ្វើការឲ្យ លោកតាំង យ៉ាងម៉េចមានដំណឹងពីគ្រូផលនោះទេ ពួកគេកំពុងទៅតាមរកគេពួកយើងកំពុងរកវិធីដែលអាចចាប់គេបានតែពេលនេះពួកយើងរកមិនទាន់ឃើញអីទេ ដរាបណាគេនៅទីនេះនៅឡើយយើងនឹងតាមគេតាន់ លោកតាំងយើងមិនមែនមានតែម្នាក់ទេក៏មានអ្នកផ្សេងកំពុងតាមរកគេ កុកជុនវិញដែលគេស្គាល់ថាបងវៃជាអ្នកស៊ើបឯកជនគេជាអ្នកណា គេធ្លាប់ជាអ្នកផ្ដល់ដំណឹងឲ្យសាមអ៊ូមីង រាល់ពេលដែលលោកទិញនំពងទាឲ្យខ្ញុំលោកតែងមានរឿងដែលគិតមិនចេញរឿងអាមីងមែនទេគ្រាន់តែទាយទេ នាងមានបានតាក់ទងជាមួយគេដែរទេ ច្រើនដងក្នុងមួយឆ្នាំតែគេមិនឆ្លើយតបទេខ្ញុំផ្ញើសារទៅគេប្រហែលឆ្នាំនេះពេលខួបកំណើតគេ នាងមានដឹងថាគេនៅណាហើយពេលនេះគេកំពុងធ្វើអីទេ លោកស្គាល់គេច្បាស់ជាងខ្ញុំ គេមានប្រាប់នាងជាមុនថាគេមកវិញទេ ខ្ញុំប្រាប់គេរឿងឡាយូ បើខ្ញុំប្រាប់នាងថាគេមកដើម្បីរឿងផ្សេងនាងមានគិតថាខ្ញុំគិតច្រើនទេ តាក់ទងនឹងការងារអញ្ចឹងខ្ញុំនឹងសួរលោកថាលោកមានផតតាងមកអះអាងការគិតនេះទេឬលោកមិនអាចបំភ្លេចបាននេះហៅថាមីដានហេវាមិនងាយដល់ទេខ្ញុំស្មានថាគ្រប់រុក្ខជាតិទាំងអស់ត្រូវការពន្លឺព្រះអាទិត្យតែក្រោយពីនៅចិត្តបង្អួចមួយល្ងាចមកស្លឹកវាក៏រលួយឃើញទេរុក្ខជាតិផ្សេងគ្នានឹងលូតលាស់ទៅតាមវិធីសមស្របនឹងពួកវាមិនផ្លាស់ប្ដូរខ្លួនដើម្បីកសិករទេ ខាន់ឃើញទេសភាពពេលយប់នៅហុងកុងយូរហើយ ប្រហែលជាខ្ញុំខាន់មកយូរវាដូចជាស្លេកជើងមុន នេះប្រហែលមកតែពីការគិតរបស់លោកទីខ្ញុំគិតថាគេកំពុងរលោកមិនមែនខ្ញុំទេ អញគ្រាន់បើជាងមុនហើយ ខ្ញុំតើអីទេតែពេលនេះលែងហើយ ខ្ញុំដឹងថាខ្ញុំជពាក់ឯងច្រើនឆ្នាំមកនេះសុំទោសផង មិនអីទេ
ខ្ញុំមិនគិតថាប៉ះពាល់ខ្លាំងទេមិនអីទេណា ហេតុអីអញចាក់ចេញទាំងមិនបានលៀងចឹង ចង់ធ្វើពិធីជប់លៀងឲ្យខ្ញុំហ៎ខ្ញុំមិនធ្វើការដូចមុនទេរកដៃគូថ្មីទៅមិនមែនរឿងធំទេ ខ្ញុំដឹងថាយើងមិនអាចត្រឡប់ក្រោយវិញបានកាយក្រោយពីប្រហែលឆ្នាំមកនេះឯងនៅតែមិនអោយឱកាសខ្ញុំទៀត យើងជ្រើសរើសផ្លូវផ្សេងគ្នាហើយ ឯងអាចសន្យានឹងខ្ញុំថាឯងមិនបំភ្លេចហេតុផលដែលឯងចូល ICAC ពីមុនបានទេ សម្រាប់ខ្ញុំរឿងពីមុនគឺជារឿងពីមុន ដោយដែលយើងបានឃើញពីរឿងនេះការបើកគណនីធនាគារអាចជាអំពើពុករលួយក្នុងពេលស៊ើបអង្កេតយើងកំណត់ម្ចាស់គណនីមួយរួចរកកលឡើងលើដើម្បីរកមនុស្សកណ្ដាលឬក៏បុគ្គលិកធនាគារដែលពាក់ព័ន្ធប៉ុន្តែក្នុងជីវិតពិតការស៊ើបអង្កេតរបស់យើងអាចត្រូវធ្វើតាមវិធីផ្សេងយើងក៏អាចប្រើវិធីពីលើមកក្រោមដែរឬក៏យើងអាចកំណត់ពីបុគ្គលិកធនាគារដែលសង្ស័យណាមួយហើយតាមរកបណ្ដាញរបស់ជនល្មើសហេតុដូច្នេះហើយការស៊ើបរបស់យើងត្រូវតែចេះបត់បែនកុំអាលយល់ច្រឡំនេះជាករណីពុករលួយធម្មតាហើយការបើកគណនីមិនមែនជារឿងធំអីនោះទេតាមពិតទៅនៅពីក្រោយករណីធម្មតានេះអាចមានករណីលាងសម្អាតប្រាក់ដ៏ធំនៅពីក្រោយហេតុអីក៏ពួកគេចំណាយលុយដ៏ច្រើននិងកម្លាំងដើម្បីបើកគណនីច្រើនបែបនេះហេតុនេះទើបខ្ញុំលើកទឹកចិត្តឲ្យអ្នកមិនឲ្យអ្នកណាខ្ចីឈ្មោះយកទៅប្រើដើម្បីបើកគណនីនោះទេរឿងមួយនេះទៀតដែលគួរនិយាយគឺការបញ្ចេញព័ត៌មានលម្អិតរបស់អតិថិជននិយាយឲ្យស្រួលស្ដាប់ទៅគឺបុគ្គលិកធនាគារទទួលសំណូកដើម្បីលក់ព័ត៌មានអតិថិជនយើងអាចមើលឃើញតាមរឿងក្តីបែបនេះមានមនុស្សជាច្រើនដែលពាក់ព័ន្ធបង្ហាញរឿងក្តីជនល្មើសជាក្រុមអាចមានភាពស្មុគស្មាញចំណុចមួយទៀតគឺតែងតែពាក់ព័ន្ធនឹងអតិថិជនជាច្រើនដូចអ្វីដែលយើងអាចគិតឃើញពេលគេលក់ព័ត៌មានឲ្យអតិថិជនកាន់តែច្រើនគេបានលុយសំណូកកាន់តែច្រើនហេតុនេះហើយកុំគិតថាអំពើពុករលួយមិននៅជិតខ្លួនឲ្យសោះតាមពិតទៅវាអាចកើតឡើងចំពោះអ្នកនៅពេលនេះក៏ថាបានដែរក្នុងរឿងក្តីដែលខ្ញុំទើបតែបាននិយាយនេះអ្នកអាចនឹងក្លាយជាជនរងគ្រោះនៃអំពើពុករលួយក៏ថាបានដែរហើយព័ត៌មានរបស់អ្នកនឹងក្លាយជាទំនិញដែលត្រូវបានលក់ដូរដោយអ្នកមិនត្រូវបានដឹងខ្លួនក្នុងករណីផ្សេងទៀតតាក់ទងនឹងការកម្ចីធនាគារអ្នកខ្ចីប្រាក់ដើម្បីឲ្យខាងធនាគារយល់ព្រមអ្នកអាចសុកចិត្តសូកប៉ាន់បុគ្គលិកធនាគារដើម្បីឲ្យបុគ្គលិកធនាគារយល់ព្រមហើយករណីនេះតែងតែពាក់ព័ន្ធជាមួយនឹងឯកសារផ្សេងជាច្រើនដូចជាវិក័យប័ត្រកំណត់ត្រាទិញលក់និងលិខិតគណនីប្រចាំខែការធ្វើការជាមួយឯកសារច្រើនបែបនេះតែងតែជាបន្ទុកដ៏ធំរបស់ភ្នាក់ងាររបស់ពួកយើងចំណុចមួយទៀតគឺដូចដែលគ្រប់គ្នាបានគិតយើងនឹងប្រើกระดาษជាច្រើនមានករណីធំមួយដែលត្រូវការឯកសារជាង 10,000 ឯកសារ 10,000 ឯកសារវាអាចគ្របលើតារាងបាល់ទាត់មួយទាំងមូលបានទៀតផងតែនៅក្នុងករណីថ្មីនេះ ICAC បានបង្កើតបច្ចេកវិទ្យាដើម្បីទុកឯកសារហើយយើងអាចរក្សាទុកឯកសារជាច្រើនទៅក្នុងអេឡិចត្រូនិកបាននៅពេលដែលយើងធ្វើការប្រជុំជាមួយនឹងនាយកដ្ឋានយុតិធធម៌ដើម្បីពិគ្រោះរឿងក្តីឬក៏សុំអនុសាសន៍ស្តីអំពីច្បាប់យើងធ្លាប់កាន់ឯកសាររាប់ដុំទៅតាមខ្លួនតែពេលនេះគ្រប់យ៉ាងត្រូវបានកត់ត្រានៅក្នុងអេឡិចត្រូនិកយើងអាចធ្វើដំណើរបានស្រាលនិងឆែកមើលរឿងអីមួយបានលឿនមានប្រសិទ្ធភាពនិងមិនប៉ះពាល់បរិស្ថានដែលជាចំណុចសំខាន់ផងដែរចំណុចមួយនេះខ្ញុំត្រូវតែលើកយកគណនេយ្យករក្រមវិភាគមកនៅក្នុងរឿងក្តីស្មុគស្មាញខ្លះពីលើឯកសារដ៏ច្រើនរបស់ពួកយើងវាតែងតែពាក់ព័ន្ធនឹងលំហូរសាច់ប្រាក់លម្អិតគណនេយ្យករវិភាគនឹងប្រើចំណេះដឹងរបស់ពួកគេមកពន្យល់ពីការវិភាគហិរញ្ញវត្ថុដល់ភ្នាក់ងារជួរមុខរបស់ពួកយើងក៏អាចឡើងបំភ្លឺក្នុងតុលាការក្នុងនាមពួកយើងជាសាក្សីជំនាញដែលមានបទពិសោធន៍ផងដែរហេតុដូច្នេះហើយទើបរឿងក្តីដែលស្មុគស្មាញពួកគេគួរតែទទួលបានការកោតសរសើរពីការចូលរួមរបស់ពួកគេក្នុងចំណោមការស៊ើបរបស់រឿងក្តីដែលពាក់ព័ន្ធក្នុងធនាគារផ្សេងគ្រប់ធនាគារទាំងអស់ហើយពួកគេបានសហការបានយ៉ាងល្អខ្លាំងណាស់
ប្រកាសហើយវិស័យធនាគារបានបដិញ្ញាដើម្បីរក្សាកិត្តិនាមនិងសុចរិតភាពរបស់ពួកគេយើងក៏ឃើញដែរថាក្នុងរឿងក្តីជាច្រើនភាគច្រើននៃបុគ្គលិកធនាគារបានគោរពច្បាប់និងវិជ្ជាជីវៈខ្ពស់ដូច្នេះហើយពួកគេតែងតែបដិសេធមិនទទួលសំណូកហើយពួកគេតែងតែរាយការណ៍នៅហេតុការណ៍ដែលបានកើតឡើងស្តៀងគ្នានេះខ្ញុំសង្ឃឹមថាវិស័យធនាគារនៅតែបដិញ្ញាមិនឲ្យមនុស្សអាក្រក់មួយចំនួនធ្វើឲ្យប៉ះពាល់ដល់វិស័យទាំងមូលនោះទេអ្នកគិតថាអ្នកផ្សេងបើគណៈនៃធនាគារប្រើឈ្មោះអ្នកមិនមែនជារឿងធំមែនទេជឿមើលតែងតែប្រើគណៈនៃនេះដើម្បីលាងលុយឬក៏ធ្វើសកម្មភាពខុសច្បាប់ផ្សេងទោះបីជាអ្នកមិនទទួលបានប្រយោជន៍ពីរឿងនេះប៉ុន្តែអ្នកបានធ្វើខុសច្បាប់ហើយពីបទជួយដល់ជនល្មើសគេទៅក្រោយដេកទៅ